ទឹកធ្លាក់តាតៃគឺជារមណីយដ្ឋានធម្មជាតិមួយស្ថិតក្នុងភូមិតាតៃឃុំតាតៃក្រោមស្រុកកោះកុងខេត្តកោះកុងមានចម្ងាយប្រមាណ20គីឡូម៉ែត្រពីទីរួមខេត្តធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ48ឃុំតាតៃមានប្រជាជនរស់នៅចំនួន84គ្រួសារដែលជាទូទៅប្រកបរបរនេសាទប្រមាញ់និងបង្កបង្កើនផលបន្តិចបន្តួចប៉ុណ្ណោះភ្ញៀវទេសចរជាតិនិងអន្តរជាតិទាំងអស់អាចទៅទស្សនាកម្សាន្តនៅតំបន់នោះបានដោយតាមផ្លូវគោកតាមផ្លូវជាតិលេខ48រួចបន្តតាមផ្លូវលំគ្រួសក្រហមប្រដេះប្រដប់ប្រមាណ2គីឡូម៉ែត្រឬក៏អាចធ្វើដំណើរតាមផ្លូវទឹកត្រឹមសហគមន៍ដែលមានទីតាំងនៅក្បែរគល់ស្ពានតាតៃដោយចុះទូកសហគមន៍ទៅកាន់តំបន់ទឹកធ្លាក់នោះទឹកធ្លាក់តាតៃមាន2ដំណាក់គឺដំណាក់ទី1មានកម្ពស់ 5-6 ម៉ែត្រនិងដំណាក់ទី2មានកម្ពស់ 12 ទៅ 15 ម៉ែត្រទឹកធ្លាក់នេះត្រូវបានអាជ្ញាធរខេត្តជ្រើសរើសជាតំបន់អភិវឌ្ឍន៍គំរូមួយដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចូលមកកម្សាន្តទឹកធ្លាក់តាតៃត្រូវបានអ្នកស្រុកនៅតំបន់នោះគាត់ហៅឈ្មោះមួយទៀតថាទឹកធ្លាក់តាអេសីយោងទៅលើរឿងព្រេងនិទានដំណាលថាមានបុរសចំណាស់ម្នាក់ឈ្មោះតាតៃនិងកូនប្រុសរបស់គាត់បានទៅរកនេសាទនៅតំបន់ក្បែរនោះព្រោះនៅតំបន់នោះជាកន្លែងប្រសពរវាងទឹកសាបនិងទឹកប្រៃស្រាប់តែពេលនោះមានខ្យល់ព្យុះបោកបក់យ៉ាងខ្លាំងនាំយកកូនប្រុសរបស់គាត់ទៅបាត់ស្រមោលឈឹងអស់រយៈកាល 4-5 ថ្ងៃក្រោយមកកូនប្រុសរបស់គាត់ត្រូវបានរកឃើញនៅកន្លែងដែលបានបាត់ខ្លួនលោកតាតៃក៏បានសួរនាំកូនប្រុសរបស់គាត់អំពីដំណើរដើមទងនៃរឿងដ៏ចម្លែកនេះរួចកូនរបស់គាត់ក៏បាននិយាយប្រាប់តាមសេចក្តីថាមានបរិមម្នាក់បាននាំគាត់ទៅកន្លែងដ៏អាបកំបាំងមួយហើយនៅពេលទៅដល់ទីនោះភ្លាមស្រាប់តែបរិមនោះបានคล้ายខ្លួនទៅជាបិសាចជញ្ជក់ឈាមនិងចង់សម្លាប់គាត់រំពេចនោះស្រាប់តែមានតាអេសីម្នាក់បានលេចរូបរាងឡើងមកជួយសង្គ្រោះគាត់និងបាននាំគាត់ត្រឡប់មកផ្ទះវិញបន្ទាប់ពីបានឮដំណើរសាច់រឿងយ៉ាងដូចនេះហើយលោកតាតៃនិងប្រពន្ធរបស់គាត់ជឿថាលោកតាអេសីពិតជាបានជួយសង្គ្រោះជីវិតកូនប្រុសរបស់គាត់ពិតប្រាកដមែនតាំងពីពេលនោះមកទឹកធ្លាក់នេះក៏បានអ្នកស្រុកហៅថាទឹកធ្លាក់តាតៃឬទឹកធ្លាក់តាអេសីបន្ទាប់ពីធ្វើដំណើរតាមរថយន្តតាមផ្លូវរដែតប្រដប់ចូលមកដល់ខាងក្នុងមានទីលានមួយសម្រាប់ចតរថយន្តបន្ទាប់ពីពួកយើងចតរថយន្តរួចយើងនាំគ្នាបន្តដំណើរដោយថ្មើរជើងតាមល្បាក់ភ្នំចុះទៅខាងក្រោមដើម្បីទៅដល់ទឹកជ្រោះនៅខាងក្នុងនៅតាមដងផ្លូវមានដើមឫស្សីនិងដើមឈើជាច្រើនដកអបសងខាងផ្លូវធ្វើឲ្យត្រជាក់ស្រួលប៉ុន្តែយើងត្រូវធ្វើការប្រុងប្រយ័ត្នក្នុងការធ្វើដំណើរដោយថ្មើរជើងនេះព្រោះថ្មទាំងនោះរដេបរដុំតាមធម្មជាតិមិនមានការរៀបចំឲ្យមានជាជណ្ដើរអ្វីឡើយតែទោះជាយ៉ាងណាវាក៏បានធ្វើឲ្យយើងមានអារម្មណ៍ស្រស់ថ្លាតាមបែបធម្មជាតិមួយដែលយើងកម្រនឹងបានជួបប្រទះសំឡេងសត្វបក្សាបក្សីយំខ្ញៀវខ្ញានៅក្នុងព្រៃអមជាមួយនឹងធម្មជាតិដ៏ស្រស់បំព្រងនៅជុំវិញខ្លួនយើងធ្វើឲ្យយើងបាត់បង់អស់នូវភាពហត់នឿយទាំងឡាយត្រង់នេះគឺជាផ្លូវម៉ូតូដែលអាចធ្វើដំណើរពីខាងលើចូលមកបានតែរថយន្ត
ពិបាកក្នុងការធ្វើដំណើរមកដល់ទីនេះណានៅខាងមុខរបស់យើងគឺជាទឹកធ្លាក់តាតៃហើយនៅទីនេះមិនសូវសម្បូរអ្នកលក់សម្រាប់លក់ម្ហូបអាហារឲ្យយើងឡើយដូច្នេះយើងត្រូវត្រៀមរបស់របរសម្រាប់ញ៉ាំមកដោយខ្លួនឯងជាការប្រសើរនេះជាការសំណូមពររបស់យើងនៅពេលដែលបងប្អូនបានធ្វើដំណើរមកលេងទស្សនាកម្សាន្តនៅតំបន់ទឹកធ្លាក់តាតៃនេះដែលបានវេចខ្ចប់នៅម្ហូបចំណីអាហារមកពីខាងលើដើម្បីមកទទួលទានអាហារនៅក្នុងតំបន់នេះសូមមេត្តាវេចខ្ចប់សម្រាមរបស់អស់លោកអ្នកត្រឡប់ទៅផ្ទះរបស់លោកអ្នកវិញបើលោកអ្នកចោលសម្រាមនៅទីនេះសម្រាមនឹងបានបំផ្លិចបំផ្លាញនៅសម្រស់ធម្មជាតិដ៏ស្រស់បំព្រងនិងប៉ះពាល់យ៉ាងខ្លាំងដល់តំបន់ទេសចរនៅក្នុងតំបន់នេះផងដែរដូច្នេះយើងទាំងអស់គ្នារួមគ្នាសម្អាតបរិស្ថាននៅតំបន់ទេសចររបស់យើងឲ្យស្រស់បំព្រង។